ជាមួយផងណាខ្ញុំដឹងឯងខ្ញុំប្រាតប៉ែច្បាស់ហ៎បើខ្ញុំមិនបានណាមីណាគេក៏មិនបានដែរមកយាយស្មារភាពគ្នានៅហ្នឹងហើយស្មាយទីទៀតបងងាប់បាត់ហើយគ្មានរួចទេអូនអូយតារកខ្ញុំសុំតែដែរខ្ញុំសប់ពេល15នាទីទៀតទេខ្ញុំមិនចាំឲ្យព្រៀនទេណាដាច់លុយព្រៀមនឹងសំខាន់ខ្ញុំមានមនុស្សជីជាមួយហើយអញដែរមិនឃើញមានអ្នកណាជីផងហ្នឹងតារកគឺចិត្តអាក្រក់ខ្លាំងម្ល៉េះចាញ់អូយចាញ់អូយតារកមកតោអញមានអារម្មណ៍ធ្ងន់ទៅចំអូយពីចូលនេះនេះឯងឡើងមកវិញតោព្រៀមឈឺតែដល់លំនៃខ្លួនខ្ញុំក៏ឡើងមកអើយញ៉ាំងនេះពិតជាលឿនដូចជាខ្មោចមែនចាក់ចុះព្រៀមទៅចុះព្រៀមតែអូយញ៉ែតែមិនចុះយ៉ាប់មែនញ៉ាំងនេះសុំតែដែរមិនបានទេមិនក៏ចិត្តអាក្រក់ម្ល៉េះមិនមែនចិត្តអាក្រក់ទេប៉ុន្តែឯងនេះវាសាំញ៉ាំអាកធនឡូនបងទៅដល់ហើយហ្នឹងហើយចាំតិចសិនទៅបានហើយចាំមនុស្សលើខ្ញុំពីកាលហ្នឹងខ្ញុំសុំតែជាមួយផងណាតែកន្លែងធ្វើការតែមិនទៅខ្លួនឯងមកខ្ញុំមិននៅលើខ្ញុំទេតែកាត់ទេថៃឆ្លាប់តាចឹងអូយហើយកន្លែងចៃធ្វើការនោះណានៅចិត្តនេះ17គីឡូទៀតដល់ហើយ17គីឡូមិននៅលើខ្ញុំដើរជុំទៅមែនមកជិះចឹងដល់លេងរួចមិនព្រមសុំគេជិះទៅជាមួយឲ្យខ្ញុំដើរដែរតើនេះដើរទៅអូយអញអើយហេអត់ទេបាទហើយទេមីណាមកណាហៅគេមីណាមិនអាយុស្មាម៉ៃយើងណាគាត់សុំបងទៅធ្វើការងារជាមួយហើយម៉ូតូមានអាជីហេមកជិះលើអាប៉ែឯងហ្នឹងគាត់ថាសុំគេជាតិបានមានសុំបងនឹងជិះកហើយជូនគាត់ទៅលោកកន្លែងគាត់ធ្វើការ17គីឡូខ្ញុំដឹងឯងខ្ញុំប្រាតប៉ែច្បាស់ហ៎បើខ្ញុំមិនបានណាមីណាគេក៏មិនបានដែរមកយាយស្មារភាពគ្នានៅហ្នឹងហើយស្មាយទីទៀតបងងាប់បាត់ហើយគ្មានរួចទេអូនហើយបងឯងក៏ចឹងដែរទៅធ្វើការងារដើម្បីឲ្យទាន់ពេលវេលាមិនរងឡានរងម៉ូតូអីជិះមួយខ្លួនឯងតែមិនជូនគាត់ទៅដែរជូនទៅហ្មងអញបាក់ចកេះងាប់ហ៎បងថៃបានយំបងយំបងថៃបងទៅចិត្តណាហើយបានទៅចិត្តគេមានម៉ូតូជិះចំណែកបងធ្វើខាងចិត្តឲ្យខ្ចត់ទៅហើយគ្មានម៉ូតូជិះនឹងគេទេឈប់យំទៅឥឡូវជិះទៅបងឯងមានការងារធ្វើត្រឹមត្រូវទៅអីមានប្រាក់ខែមែនប្រាក់ខែ180អូល្មមហើយបងបើយើងធ្វើការងារមានប្រាក់ខែត្រឹមត្រូវចាប់ពី$150ឡើងទៅយើងអាចមកបងមលួម៉ូតូនៅហាងម៉ូតូមហាលៀបបានបងឯងឈប់ទ្រាំអញ្ចឹងទៅយល់នៅបងមលួបានមែនទេបានមែនមកនេះហាងម៉ូតូមហាលៀបនៅនេះមកកុំយំឈប់ទ្រាំយើងមានលុយប៉ុណ្ណឹងដែរនេះម្ចាស់ហាងនៅតែម្ដងជំរាបសួរបងបាទនិយាយថាមិញបងឃើញមានរឿងអីគាត់យំគាត់អីហ្នឹងមិនមានរឿងអីបងឯងមានរឿងអីគេប្រាប់ទៅម្ចាស់ហាងមើលគឺខ្ញុំចង់មានម៉ូតូជិះដូចគេទៅធ្វើការតែខ្ញុំគួរធ្វើយ៉ាងម៉េចទៅប្រាក់ខែខ្ញុំត្រឹមតែ200ហ្នឹងអញ្ចឹងហងៃទៅធ្វើការទៅអីបានអីទៅហងៃទៅជិះ PSF ជិះទឹកឬមួយក៏ដែរអូអត់អីឥឡូវប្រាក់ខែអូម៉ានមិន180ចាបងមលួមកតែអញ្ចឹងនេះនិយាយទៅប្រាក់ខែអូនប៉ុណ្ណឹងបងមលួបានងាយស្រួលហ្មងអូនត្រូវការអីខ្លះទៅត្រូវការតែតែខ្ញុំបានធ្វើគ្រួសារអូនមានលិខិតបញ្ជាក់ប្រាក់ខែប៉ុណ្ណឹងគ្រប់គ្រាន់ហើយអូនអញ្ចឹងហ៎ចាមិនបាច់ទៅលុយកក់អីបងស្រួលហ្មងងាយស្រួលម្លេះអង្គុយចាំយកមកផ្លែទេបាននេះចាហ្នឹងហើយបងស្រីបងអាចនិយាយពីសេវាកម្មបងមលួឲ្យបងប្អូនយើងគាត់ដឹងផងបានអត់បងចាបានតាអូននិយាយទៅមកនេះក្នុងគុំម្ដងគឺរៀបរាប់ពីសេវាកម្មបងមលួតែងាយស្រួលនៅហាងម៉ូតូមហាលៀបតែម្ដងជំរាបជូនបងថាសម័យនេះគេហៅសម័យ digital សម័យទំនើបហើយអញ្ចឹងបងត្រូវការអីមួយមិនបាច់ចាំបាច់ប្រើលុយទាំងដុលទេបងខ្លះគាត់ត្រូវការសន្សំហ្នឹងណាបងកុំបញ្ហានេះចង់បានម៉ូតូបងមិនថាប្រាក់ខែបងប្រហែលទេ150 200 230ក៏យកបានដែរទៅតាមប្រភេទម៉ូតូដែលបងចង់បានបាទអញ្ចឹងនៅនេះគឺស្រួលមែនស្រួលមែនតើហើយសម្រាប់បងដែលបើកលុយតាមធនាគារបើកលុយតាមចុងស្លឹកបើកលុយដៃអីក៏ដោយគឺដឹងតែយកបានហ្មងឲ្យតែបងទាំងអស់គ្នាមានការងារធ្វើហើយចង់ជំរាបជូនបងមួយទៀតនៅទីនេះបងដែលធ្លាប់ប្រើសេវាកម្មហាងម៉ូតូមហាលៀបឬមិនធ្លាប់ប្រើបងអាចចូលមើលផេកមហាលៀបបានហើយព្រោះតែសាញ់ចេះនៅទីនេះមិនមែនលក់តែផលិតផលជូនបងទេលក់សេវាកម្មនិងលក់ទំនុកចិត្តជូនភ្ញៀវព្រោះបងមើលរយៈពេលដែលយើងលក់នេះចូលជិត10ឆ្នាំហើយប៉ុន្តែយើងអត់ដែលមានបញ្ហាជាមួយភ្ញៀវទេព្រោះតែសារយើងរកស៊ីដោយភាពស្មោះត្រង់ដោយភាពសុចរិតអញ្ចឹងការបងមលក់ដូចគ្នា
បងពេញចិត្តកន្លែងណាដល់កន្លែងហ្នឹងប៉ុន្តែបងអាចមើលផៃមហាលេបានហាបងមុនសម្រាប់ចិត្តបងត្រូវហោហាងណាដែលស្មោះត្រង់ពិតប្រាកដមិនមែនតែលក់ឲ្យចោលបងឯណាអញ្ចឹងបងត្រូវស្វែងរកហាងណាដែលមានទំនួលខុសត្រូវហើយស្មោះត្រង់ពិតប្រាកដជូនអតិថិជនទាំងអស់គ្នាណាអញ្ចឹងបងចង់ឲ្យបងជ្រើសរើសហាងម៉ូតូមហាលេបជាជំរើសទី1ត្រូវបងបាទហ្នឹងហើយដូចបងស្រីគាត់បានលើកឡើងអញ្ចឹងថាហាងរបស់គាត់ហាងម៉ូតូមហាលេបគឺគាត់បើកជិត10ឆ្នាំហើយសូម្បីខ្ញុំក៏ខ្ញុំបានធ្វើការមួយបងរហូតដល់6ឆ្នាំដែរបងទៅយូរណាស់6ឆ្នាំជាងហើយបងប្អូនបាទតាំងពីខ្ញុំនៅពីណានៅខ្មៅងងឹតដល់ឥឡូវនេះគឺថានៅតែខ្មៅអណ្ដែតគាត់ថាមិនថាតាំងខ្លួនឯងអត់ទាន់ស្លៀកខោមែនទេបាទអត់ទេអញ្ចឹងបងប្អូនយើងគឺថាឲ្យតែថាមកគឺបងប្អូនខាងក្រៅក៏ដោយគឺថាគាត់មកគាត់ជឿជាក់លើសេវាកម្មរបស់យើងមិនមែនថាយើងលក់ម៉ូតូណាយើងលក់ទាំងគុណភាពលក់ទាំងការធានាឲ្យគាត់ហ្មងគឺអត់ឲ្យគាត់ពិបាកចិត្តទេហើយបងប្អូនអាចមើលបានថាហាងម៉ូតូមហាលេបយើងគឺថាមានម៉ូតូច្រើនប្រភេទមែនទែនមិនថាម៉ូតូតូចម៉ូតូធំម៉ូតូអង្គយ៉ាម៉ូតូចង្កឹះលេខមានគ្រប់ស៊េរីបងប្អូនចង់វាយដូរក៏បានដែរត្រូវបងស្រីចាហ្នឹងហើយអញ្ចឹងមិនថាបងចង់បងលក់ទិញតែវាយដូរទេហើយមួយទៀតបើសិនជាបងចង់ណែនាំអតិថិជនមកទីនេះបានតតែជូនទៅវិញម្នាក់100ណាបងទាំងអស់គ្នាបាទលុយមែនទែនអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការម៉ូតូឈប់ទ្រាំទៀតទៅបងប្អូនអាចបងលក់ម៉ូតូនៅហាងម៉ូតូមហាលេបបានហើយបើសិនជាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាមเพจនិងលេខទូរស័ព្ទនៅខាងក្រោម